នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសេចក្តីសុខដល់ម្ចាស់សត្រីប្រើគ្រីមឌីអូឆ្លងមកជប់ជ្រៅចង់ស្រលអែនទៅអែនតន់ទៅតាខ្យល់មកចង់ស្រលអែនទៅព្រោះព្រះពីមកស្រលអើយស្រលសោកមេមករំជួលប្រែប្រួលមិនខានសម្មាសម្ពុទ្ធជាទីគោរពខ្ញុំកណ្ណាសូមបងសួងសូមវត្ថុស័ក្តិសិទ្ធិទាំងអស់នៅទីនេះផងដែរសូមជួយខ្ញុំកណ្ណាឲ្យរួចផុតចាក់ទុកឲ្យដល់ព្រះនិព្វានពេលនេះខ្ញុំកណ្ណាមានទុក្ខធំខ្លាំងណាស់ហើយសូមសច្ចាថាជាតិណាណាកុំឲ្យជួបប្រុសសាវៈដូចជាតិនេះទៀតចន្រីមិនដូចចំស្រដួងចិត្តឆាប់ឈប់មកមកប្រែប្រួលបែបប្រែចិត្តផ្លិចសនឆឹងស្នេហាឃ្លាតឆ្ងាយអូនអងសង្ឃឹមនឹកឡើងគួរខឹងប្រងនឹងចិត្តខូចប្រៀបដូចចង់ស្រភារាទោះជាពេលនេះបងមិនដឹងថាអូននៅទីណាតែបេះដូងរបស់បងនៅតែមានរូបអូនគ្មានចំណែកសេះសល់ទេវានៅតែដង្ហែហៅអូនគឺអូនជាម្ចាស់បេះដូងរបស់បងតែម្នាក់គត់អូនគឺជាម្ចាស់បេះដូងរបស់បងបងមិនអាចខ្វះអូនបានទេភារាដួងចិត្តឆាប់ឈួរមកមកប្រែប្រួលបែបប្រែចិត្តផ្លិចសនឆឹងស្នេហាឃ្លាតឆ្ងាយអូនអងសង្ឃឹមនឹកឡើងគួរខឹងប្រងនឹងចិត្តខូចប្រៀបដូចចង់ស្រអ្ហ៎ក្មួយគេរំសាយបាត់ហើយហេ
ថាម៉េចកុំវត្តលើពេកក្មួយ